អ្នកមូតស្សៈភគវតអរហតសម្មាសម្ពុទ្ធស្សៈអ្នកមូតស្សៈភគវតអរហតសម្មាសម្ពុទ្ធស្សៈអ្នកមូតស្សៈភគវតអរហតសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការចំពោះព្រះតេជគុណជាម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងរោងបុណ្យនេះហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសហើយចម្រើនពរដល់ញាតិញោមអ្នកភូមិសមរខ្មែរទាំងអស់គ្នាដោយក្នុងថ្ងៃនេះម្ចាស់ដើមទានប្រធានដើមបុណ្យបានធ្វើបុណ្យខួបគម្រប់14ឆ្នាំនិងបច្ច័យ4ជូនចំពោះលោកឪពុកមុំប៊ីនិងពិធីបច្ច័យ4ជូនចំពោះអ្នកម្ដាយលីអានដែលគាត់នៅមានជីវិតរស់នៅនេះហើយអ្នកផ្ដើមបុណ្យនេះមានលោកម៉ានប៊ុនហ៊ីនិងអ្នកស្រីថាន់ស្រីតូចព្រមទាំងបុត្រអ្នកស្រីម៉ានគឹមលីនិងលោកលីវាសនាព្រមទាំងបុត្រអ្នកស្រីម៉ានគឹមហេងនិងលោកជាវុតថនព្រមទាំងបុត្រហើយទី4គឺលោកគ្រូពេទ្យម៉ានលីហួរដែលហៅថាពេតហូពេតថ្មិញនោះហើយពិធីបុណ្យនេះនៅគេហដ្ឋានឧបាសិកាលីអានស្ថិតនៅភូមិសមរខ្មែរឃុំពោរំចាកស្រុកព្រៃកបាសខេត្តតកែវសូមអនុមោទនាហើយទម្លាក់ដៃចុះបាច់សុភះទេអង្គុយស្រួលទៅពុទ្ធម៉ានេះក៏មិនសូវជាដែរញោមអូលវលមកពីអូស្ត្រាលីមកហ្នឹងលវលរហូតឥឡូវនេះឥឡូវហ្នឹងចាប់តាំងពីថ្ងៃ19មកទល់ខែ1ហ្នឹងអត់មានពេលខានមួយថ្ងៃទេហើយខែ2ហ្នឹងទំនេរបានតែមួយថ្ងៃគត់ខែ3ទំនេរបាន2ថ្ងៃបើឡូវមិនថែមួយទៀតទំនេរបានមួយថ្ងៃខែ4ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី13ពេញហើយ14 15 16 3ថ្ងៃហ្នឹងអត់ទទួលទេមិនមិនហោរឯងសឹកដើរលេងចូលឆ្នាំកើតពិបាកកន្លែងហ្នឹងណាញោមសំដីអាក្រក់ហើយនៅតែប្រឹងមិនទៀតអ
ហើយថ្ងៃនេះហ្នឹងទេសនាហើយអីហើយចេញពីនេះទៅត្រូវជួបអ្នកមកពីអូស្ត្រាលីបងកាលទៅហ្នឹងទៅសង់ផ្ទះគាត់3ថ្ងៃជួបអ្នកអូស្ត្រាលីហើយត្រូវឡើងទៅបាត់ដំបងទាំងយុគពូស្អែកទេសនៅស្រុកបណ្ណន់ម្ដុំភ្នំសំពៅខេត្តបាត់ដំបងពិបាកដែរណាញោមនៅឆ្ងាយឆ្ងាយពេកណាឆ្ងាយណាស់ហើយប៉ិនទូននីតិលោកមានតែប៉ុណ្្នឹងហើយបើគេមិនហើយមិនទៅគេថាលោកនឹងរឹកជួនកាលកលែងខ្លះទៅហើយតែចាក់សាំងវាមិនក្រាន់ហើយយើងនិយាយយើងថាទៅថាយើងនេះមាត់អាក្រក់ដល់យើងមិននិយាយវាអំបិលវាអញ្ចឹងណាហើយលោកមានតែតថ្លៃណាក៏វាពិបាកកលែងពិបាកកលែងនឹងហើយបើចិត្តចិត្តទៅចេះវាមានតែស្អីវាសំណុកនិយាយគ្នា20នាទីដល់វត្តវិញកលែងខ្លះលេងគ្រាន់តែទៅមកទៅមកលេងសាំង4កានឯវិញនោះហើយឲ្យឯង300,000នេះស៊ីខ្សែលើលោកពេកអាហ្នឹងលោករស់ហងស៊ីខ្សែលើលោកប៉ុណ្ណឹងចុះមកលោកងាប់មិនដឹងលើសលោកប៉ុណ្ណាទៅអានឹងវាអញ្ចឹងអាត្មាមិនទៅចង់បានស្អីទេនេះផ្ដាំដល់អ្នកឆ្ងាយឆ្ងាយផងកុំមករបៀបលោកមិនមត់លោកមិននិយាយហើយលោកខ្លះលោកមិននិយាយមនុស្សដែលបើមនុស្សដែលត្រង់គឺមនុស្សនឹងហ៊ាននិយាយចាំពីអាត្មាបើមនុស្សវិជអត់និយាយសោះអត់និយាយទេតែលើក្រោយមិនអត់ទៅអត់និយាយតែមិនទៅដោយកលែងខ្លះទៅលោកចាក់សាំងក្រន់តំបន់សាក្រោយញោមអើយវល់ហើយអាត្មាកុំមកវល់ទៅតាមពុតលោកកុហកអាហ្នឹងអញ្ចឹងណាដល់អាត្មាថាមិនគ្រប់មកនិយាយម៉ាត់ឲ្យខ្លីយើងអត់នៅអូសកលាវិញឆ្ងាយហើយពេញចិត្តមុនងើមុនមិនមុនងើអត់មិនដេកវឲ្យមុនទេកុំចេះទៅហ៊ានអាហ្នឹងអញ្ចឹងផ្ដាំយិតញោមអ្នកសមសមរហ្នឹងមានច្រើនញោមអាត្មាទៅទេសនៅព្រៃវែងមានសមរកកូសមរកកូកកូហ្នឹងហើយទៅទេសហ្នឹងម្ដងអាហ្នឹងផ្លូវទៅឡើងទៅទីរួមខេត្តព្រៃវែងឥឡូវព្រៃវែងស្វាយរៀងសេះភូមិអាត្មាអស់ឥឡូវកលឹងចុះកលឹងឡើងនៅហ្នឹងសលមិញក៏អ្នកព្រៃវែងខាងពោរៀងខាងនេះហ្នឹងមិនមកឡើងមិនចេះតិចមិនខ្លាំងមែនទេញាតិញោមខាងស្រុកពីរៀងមិនច្រើនណាឥឡូវថ្ងៃនេះកម្មវិធីបុណ្យគ្រូពេទ្យលីហួរពេទ្យលីហួរនេះនៅកំឡោះទេញោមប៉ណ្ណាគោរពម៉ែគោរពអីខ្លាំងជាងគេអីប្អូនគេទេពេទ្យហួរកូនបើហ្នឹងហើយនេះស្រីស្រីនេះសបងហើយមានបងប្រុសណាមួយទៀតបងប្រុសនោះនៅក្រោយហើយ3នាក់នេះស្រីអញ្ចឹងស្រី3ហើយស្រី2ប្រុស2អសាធុអ្នកកូន4នាក់បានគោរពបំរើម្ដាយព្រោះអាត្មាចូលចិត្តស៊ីចង្វាក់មួយអាត្មាអ្នកគោរពម៉ែឪអាត្មាមួយគេខ្លាំងតែមួយម៉ែឪអាត្មាមិនខ្លាំងទេតែម៉ែឪអាត្មាក៏មិនហ៊ានមួយអាត្មាដែរព្រោះសំខាន់យើងបានចន់កគាត់
អ្នកណាក៏ដោយមិនថាតែបងប្អូនពុកម្ដាយយើងទេកូនដែលមិនចេះបំផ្លាញម៉ែឪមានតែជួយជ្រោមជ្រែងម៉ែឪម៉ែឪខ្លាចឯងមើលយ៉ាងណាមើលបងប្អូនក៏អញ្ចឹងដែរគឺខ្លាចទៅបងទោះបីជាយើងប្អូនក៏នៅតែខ្លាចយើងព្រោះយើងអត់មានជាពាក្យអាណាមរៀលគាត់បងយើងមែនតែអង្គការ3ស្ថាប័នវិញនោះប៉ុន្តែអានឹងរឿងរបស់គាត់ប៉ុន្តែសំខាន់យើងគោរពម៉ែឪឲ្យបានល្អរឿងអ្នកដតីអានឹងជារឿងធម្មតាទេការដឹងគុណវាត្រូវតែដឹងខ្លះខ្លះហើយដូចថាអ្នកដតីខ្លះយើងគោរពដូចម៉ែឪដែរដូចថាគាត់ខំផ្ដល់ការងារឲ្យយើងខំផ្គត់ផ្គង់យើងខំបីបាច់ថែរក្សាយើងអានឹងមិនមែនម៉ែឪបង្កើតប៉ុន្តែដូចម៉ែឪបង្កើតចឹងចឹងបាទអាត្មាសវោម៉ែធัวម៉ែអីបើអាត្មាមិនដែលហៅម៉ែធัวហៅដូចម៉ែបង្កើតចឹងព្រោះតាអាត្មាហៅម៉ែហៅឪប្រមាត់នេះអ្នកដតីក៏ដោយតាអាត្មាហៅថាម៉ែហៅថាឪនេះបានន័យថាចិត្តមួយថ្លើមមួយហើយហ៊ានលះបង់ដូចកូនបង្កើតចឹងហ៎ដូចថាខ្វះ5000ឲ្យ5000ដុល្លារចាយលេងចឹងណាដល់ចង់បានទូរស័ព្ទអាតម្លៃ1000ជាងគ្រាន់តែហាមកព្រឹបចឹងហ្មងអាហ្នឹងបានហៅថាម៉ែហើយឪក៏របៀប100បេះមិនចេញដេកចាំទៅប៉ុន្តែបើគាត់មិនអោយយើងលើកហេតុផលប្រាប់គាត់នេះនៅស្រុកយើងងប់ច្រើនណាអ្នកមានលុយហើយមិនចេះចាយដល់អញ្ចឹងគាត់ខ្លាចស្លាប់គាត់អោយយើងចាយទៅហើយអើលេងមួយណាមលេងលេងមួយឡុងចន្ទថាណ៎ណ៎ហ្នឹងអញ្ចឹងណាយាយសមរខ្មែរដល់បបឆ្អែតយាយវិញអង្គុយទៅក្រាន់បើមកមែនសួរថាឡុងចន្ទថាឆានហើយនៅទេមិនតាន់បានមួយម៉ាត់ទេណាប៉ុន្តែសុកចិត្តទេសនាសិនអត់ត្អូញទេខ្ញុំទេសនាហើយចាំគិតលោចង់ដាក់ឲ្យដល់ថ្ងៃត្រង់ហ្មងតែដល់ថ្ងៃត្រង់បកាច់បកិនទាំងអស់គ្នាប៉ិនញោមមានបកាច់ឯណាវាគាត់ឆ្អែតតាំងព្រឹកអាត្មានេះអត់មានអីដឹងអាម៉េចទេញ៉ាំមើលប៉ុន្តែបានលោកគ្រូសមរខ្មែរបានអង្គុយបានគ្នាញោមគ្រូសមរខ្មែរស្អាតណាស់ញោមចកេះនៅកកប៉ុន្តែថ្ងៃអាត្មាកុំលោកមិនអន់ទេញោមស្អាតណាស់លោកទៀបមែនតែទៀបស្លាស់លោកស្អាតចៃដន់ថ្ងៃអាត្មាឡើងយន្តហោះទៅអូស្ត្រាលីហ្នឹងលោកឡើងយន្តហោះទៅតៃវ៉ាន់មានញោមធัวអីនៅព្រីលវីអីយើជូនទៅឯណាដាក់វ៉ែនតាមើលបោយដឹងអីបន្តិចដល់តកែទៅក្បែរម៉ែគ្នាឯងសោះប៉ុន្តែមើលចង់មិនស្គាល់ញោមប៉ុន្តែបានសពួរហ្នឹងហៀងស្អាតកម៉ៅនឹងបានថាអូគ្នាយើងទេដល់សំណេះសំណាលទៅក៏ស្គាល់គ្នាទៅហើយចម្រើនពរដល់ញោមឧទ្ទេសសច្ចាចប់នាងនេះពុកឲ្យចូលមើលក្នុងពេកគ្រូនាងយើងអង្គជាអេនោះណាញោមដែលចំណាំនៅបុស្ទេសនាល្បីនោះណាឥឡូវនោះគាត់ស្រឡាញ់អាត្មាណាតាមចូលមើលអាត្មារហូតបានជាគាត់ស្រឡាញ់ពុះប្រកាយជេរប្រចោដូចគ្នានិយាយគ្មានជាពាក្យអាណាមរៀលទេលោកគ្រូនាងអង្គជាអេនេះគាត់ចូលមើលមិញណាអញ្ចឹងបានចង់បញ្ជាក់មកវិញថា
ដឹងគុណឪពុកម្ដាយហ្នឹងល្អណាស់សូម្បីតែម៉ែឪខ្លះគាត់ដូចថាភ្លេចភ្លាំងជូនកាលស្រឡាញ់កូនមិនបានស្មើអីអាហ្នឹងក៏កុំប្រកាន់ព្រោះចាស់វិញញាតិញោមយ៉ាងណាមដឹងឲ្យចាស់ចាស់គាត់វិញច្រើនណាស់ប៉ុន្តែចាស់ខ្លះវិញទៅជូលបើថាលុយវិញអត់ឲ្យបាត់មួយរៀលបើតណប់ជើងវិញអាណាកាចាស់កាចាស់ភ្លេចរហូតហើយច្រឡំអាពាក់របស់គេតែអាថ្មីហើយមុខដូចយាយនៅសមរខ្មែរចឹងប៉ណ្ដឹងយាយមួយណាម៉ាអាត្មាចេះឆ្ងល់ជួយយាយព្រំនេះសោយចេះទបៀតមាត់ចឹងវិញដល់ពេលដល់ពេលដល់តែពេលកាត់ចេញថ្មីម៉ែបានដឹងថាដូចខ្លងទ្វារវត្តសមរអីជួយឲ្យយាយនេះបាក់ថ្មីពីកាលហ្នឹងហើយហើយចេះរស់ដែរងើអើអត់ដឹងរឹសអើកំសត់ដល់ហើយណែសើចសើចមកដៃដាល់មុខឥឡូវអើចុកពោះហ៎ចុកពោះកេងកងនោះទេមានចុកពោះអាត្មាទេអាបបឆ្អែតគាត់ចេះមានកម្លាំងសើចឯងគ្មានបានអីម៉ាត់ឯងសើចសើចទៅវាចេះតែភ្លាវទៅភ្លាវទៅពិបាកចឹងដែរថ្ងៃនេះញោមស្រីអឺញោមស្រីប្រពន្ធលោកគ្រូពេទ្យផល្លាមកដែរអាត្មាទៅរមុខជួបដែរណាមិនមិនដែលបានជួបសោះញោមចេះទៅណាទៅណីហ្នឹងហើយម៉ាក៏ស្រឡាញ់ចូលចិត្តគាត់ដែរញោមព្រោះគាត់ស្លូតស្លូតហ៎មិនដែលចេះជេរប្តីទេញោមបើខឹងជេរខ្សត់បាទអាត្មាសប្បាយចិត្តទេញោមគ្រប់ប្រពន្ធទាំងអស់ខឹងប្តីកុំជេរប្តីល្អជេរប្តីរស់ស៊ីអត់មានទេបើខឹងប្តីអាចឆ្កែអាចឆ្មាជេរឆ្កែទៅយើងកុំខឹងព្រោះមានជេរយើងណាជេរឆ្កែបានប្រពន្ធខ្លះគេឌឺទៀតអាចឆ្កែអញជេរហីមិនឈឺអាចចុះបើនាងឯងជេរឆ្កែអាណាទៅដឹងបើជេរអញវៃតាំងមិនសល់ហ្នឹងវាអញ្ចឹងទៅជេរឆ្កែយើងកំខាន់ហើយអ្នកចិត្តធ្ងន់ជាងគេគឺអ្នកធ្លាប់បួសហ្នឹងហ្មងញោមដូចអាត្មាអីនេះបានប្រពន្ធប្រពន្ធជេរមិនខឹងទេជេរម៉ែវាវិញមិនខឹងទេប៉ិនចិត្តធ្ងន់អញ្ចឹងយើងត្រូវដឹងថាអាត្មាចង់ចូលមកវិញថាឪពុកម្ដាយយើងក្តីអ្នកដតីក្តីដែលគាត់មានគុណបំណាច់លើយើងយើងមិនអាចចោលគាត់បានទេមនុស្សណាមនុស្សស្រឡាញ់យើងវាច្រើនតែមនុស្សដែលស្មោះនឹងយើងគឺតិចបំផុតញាតិញោមចាំកន្លែងហ្នឹងអាត្មាហៅតែអ្នកស្មោះទេអាត្មាសុខចិត្តក្បត់គេគ្រប់គ្នាតែមិនឲ្យគេគ្រប់គ្នាក្បត់អាត្មាទេវាត្រឹសស្ដីសាមកុកនិយាយលេងនិយាយលេងហ្នឹងលឿយាយព្រំមុខយាយនេះមុខមិនធម្មតាទេមុខមុខយាយព្រំនេះមុខតំណេតំណេស៊ីគូមដែលខានមួយថ្ងៃទេចេះតែថាមុខលោកហ៊ានជឿទេហើយយាយនៅភូមិណាវិញនៅឯណាណាល់បាត់យើងអាកាច់ជ្រុងវងមូលយើងនេះនេះអាតោ7ហ្នឹងឯងអាត្រង់ទៅ7អាបត់ឆ្វេងទៅភូមិអូហ្នឹងឯង
កราសាងនេះទេអញ្ចឹងបានបើស្គាល់សួរទៅដូចស្គាល់មិនដែលស្គាល់អញ្ចឹងសិតតែយើងទាំងអស់គ្នាដូចថ្មចង់ផ្ដាំថាគ្រប់កូនទាំងអស់ទោះបីជាមានក្តីមិនមានក្តីយើងឆ្លៀតឱកាសចិញ្ចឹមម៉ែចិញ្ចឹមឪមានតែម៉ែយើងបកកើតទេម៉ែក្មេងអូក្មេងហ្នឹងក៏ត្រូវតែចិញ្ចឹមដែរហើយកូនចៅទាំងអស់គ្នាហ្នឹងកុំឲ្យគេហៅថាខ្វះធัวក្នុងចិត្តសន្តានញាតិញោមមានដែលឮចាស់ចាស់និយាយចាស់ចាស់ជេរកូនគាត់ចំណាំជេរហ្មងគាត់ជេរតាអាក្របីយាយមានដែលជេរអញ្ចឹងហើយជេរកូនជេរចៅហ្នឹងមានដែលដឹងពាក្យនៃហ្នឹងទេដែលយើងជេរកូនជេរចៅចំណាំជេរថាអាក្របីនោះណាណាតាមពិតហ្នឹងកូនខ្លះក៏ឆ្ងល់ដែរហើយចាស់ចាស់ខ្លះគាត់ជេរកូនចៅប៉ុន្តែគាត់អត់ដឹងគាត់ជេរយោបណ្ដោយគាត់ប្រៀបធៀបទៅសត្វក្របីឯណានេះនោះតាមពិតចាស់ចាស់ខ្លះគាត់ជេរកូនតែមានន័យតែខឹងមិនស្រួលនិយាយមិនស្ដាប់អាក្របីអាក្របីកូនដឹងម៉េចម៉ែឯងទៅប្រៀបខ្ញុំទៅសត្វក្របីមិនមែនទេញោមគាត់ជេរកូនជេរចៅគាត់ជេរថាអាក្របីហ្នឹងបានន័យថាអាកូនហ្នឹងវាក្រធัว3យល់ទេអត់មានធัว3អាក្រ3បានន័យថាកូននឹងវាអត់មានធัว3ធัว3នឹងស្អីគេសច្ចៈខន្តីនឹងកតញ្ញូនេះប៉ុន្តែដល់ជេអ3ជ្រុងហ្នឹងអាត្មាមិនដឹងប្រែថាម៉េចដែរបើនិយាយអាត្មាកាលអាត្មានៅបសក់ជេអ3ជ្រុងព្រោះអាត្មាខូចអូយគ្មានគ្រូអាចារ្យណាបដៅបានមកពីរៀនអីហ្នឹងបើកឆ្នាំងបាយតែឃើញបាយមកចំហៀងវៃឯងមាត់ឆ្នាំងឡើងបោអស់ទុកប៉ុណ្ណឹងអាណាស៊ីក្រនដល់ស៊ីស៊ីអត់អស់អេខូចអោម៉ែយោມັນມັນខ្លាយទេអានិយាយគេខ្លួនឯងបើបើយើងហ៊ាននិយាយដើមគេទៅហ៊ាននិយាយដើមខ្លួនឯងផងអាហ្នឹងបានអ្នកខ្លាហានហើយអាត្មាវាស្អប់សំឡអនងនោះបោកឆ្នាំងមកអនងបោកឆ្នាំងមកអនងថ្ងៃណាក៏ចេះចោលសុកចិត្តស៊ីបាយមួយអំបិលដល់ឡាពេលហើយអីហើយស្អាប់ខឹងម៉ែពេកថាអីចុះម៉ែឯងស្លអីតាអនងហ្នឹងដល់ម៉ែក៏ថាកូនណាចុះបបផ្ទះយើងដាំអនងមកឲ្យស្លអនងដល់ឡាដឹងថាយើងមិនហូបអនងគាត់ទុកត្រីទូឲ្យមកកណាត់អាត្រីទូអាងនោះមកពីរៀនវិញចុះត្រូវបាយហើយត្រូវតែមើលគោបោកឆ្នាំងមកឃើញស្លអនងទៀតហើយបាយវាតិចទៀតហើយត្រីអាងទុកទៀតប៉ុន្តែមនុស្សធ្លាប់បោះចោលទុកមកកណាត់ណាណាស៊ីក្រនឲ្យឆ្កែឆ្កែស៊ីមកក្រនហ្នឹងបោះព្រោះឆ្កែស៊ីអស់ទៅញោមឃើញឆ្កែស៊ីលេបទឹកមាត់ដែរតែខ្លាំងទៅហើយហើយសំឡោចេះឈុចទៀតមានអីអំបិលទៅញោមអឺកំសត់ណាស់ចំនួនហ្នឹងញោមឯងកើតមិនតាន់ទេចំនួនហ្នឹងបេតនីអញ្ចឹងបែរមកវិញថាដែលម្ដាយជេរកូនឪពុកជេរកូនថាអាក្របីហ្នឹងមកអំពីកូនហ្នឹងវាអត់មានធัว3សច្ចៈខន្តីនឹងកតញ្ញូធัว3ហ្នឹងញាតិញោមគឺជាកំពូលគេទាំងអស់ត្រៃកោដៈធัวត្រៃប្រៃប្រែថា3កោដៈក្នុងទីនេះគឺ
កំពូលគេទាំងអស់មានតែ3ហ្នឹងទេទី1សច្ចៈនិយាយពាក្យអ្វីឲ្យពិតសម្រាប់ម៉ែឪយើងសន្យាកុំសន្យាចោលណាសន្យាថាធ្វើបុណ្យត្រូវតែធ្វើឲ្យគាត់សន្យាថាធ្វើផ្ទះត្រូវតែធ្វើឲ្យគាត់ដោយអាត្មាសន្យាសន្យាធ្វើផ្ទះជូនញោមអាត្មាមិនក្រោមពី100,000ដុល្លារប៉ុន្តែឥឡូវវាមិនទាន់មានលុយចិត្តកូនម៉ែមិនសើចបើកថ្មីអស់រកណាអូខំមាត់ដាក់យាយនេះមិញបើយាយព្រំនេះស្អាតពេកមុខដូចកពីញែកត្រាំទឹកសើចកុំមើលមុខអាត្មាមើលមុខគ្រូនេះនោះគ្រូវត្តសមរសង្សារគូប្រេងគ្រូសង្ឃេវត្តសមរមិនស្រួលណាសន្យាគឺមិនចោលទេត្រូវតែធ្វើឃើញទេហើយមនុស្សយើងក្លំរបស់មនុស្សយើងគឺអានិយាយពិតហ្នឹងឯងកុំថាងតាគេមានលុយគេមានក្លំមែនទេអាខ្លះមានលុយតែគ្មានក្លំទេមនុស្សនិយាយតែកុហកភូតគេភួគេបោកតប្រាស់គេនិយាយស្អីមិនដែលពិតអ្នកខ្លះក្រមែនតែក្រមានតម្លៃនិយាយមួយម៉ាត់ណាក៏គេជឿទេព្រោះមិនដែលចេះកុហកណានិយាយមិនខ្មិចគឺអញ្ចឹងឯងណាហើយអ្នកខ្លះទៀតមានទ្រព្យសម្បត្តិតែគួរឲ្យគោរពដោយសារគាត់និយាយឲ្យគាត់ធ្វើអ្នកខ្លះទៀតមានទ្រព្យសម្បត្តិនិយាយទៅគេអត់គោរពបានន័យថានៅមុខគេរៀងខ្លាចក្រោយខ្នងគេនិយាយដើមអាហ្នឹងដោយសារអីខ្វះពាក្យពិតពាក្យពិតនេះសំខាន់មែនទែនគេហៅថាសច្ចៈណាញាតិញោមញាតិញោមស្គាល់សច្ចៈទេមានដឹងពាក្យថាសច្ចៈហ្នឹងមានន័យយ៉ាងម៉េចទេដឹងទេអត់ទេអីណាស់ហ្នឹងឯងអត់ដឹងទេចាំមានដឹងតែនិយាយដើមប្តីហ្នឹងគេនិយាយអាម៉េចពីមុននិយាយដើមលោកគេនិយាយអាម៉េចវិញសច្ចៈហ្នឹងគឺសច្ចដែលដោតចកៈអត់ដែលអត់ដែលហូបសច្ចៈទេចឹងអឺអាសច្ចគូអាងហ្នឹងអើយគាត់ថាប៉ុណ្្នឹងមិនដឹងដែរអាហ្នឹងមកចកៈ1000ទេវិញហ្នឹងហើយគេដាក់មួយជ្រក់អីបន្តិចបន្តួចហ្នឹងឯងមិនទេនាយអាយហ្នឹងប៉ុន្តែសច្ចៈក្នុងទីនេះគឺសំដៅដល់គេហៅថាសត្យៈនៃពាក្យពិតពាក្យត្រង់សច្ចង្វេសាធុតរង្គរក្សានឹងពាក្យសច្ចៈហ្នឹងគឺជាពាក្យមិនស្លាប់ហើយតាពោលពាក្យពិតពោលពាក្យត្រង់គ្រាន់តែយើងពោលពាក្យពិតឲ្យត្រង់សេចក្តីសុខរត់100យើងហើយញាតមិត្តរត់100យើងហើយក្លាមរៈរត់100យើងអត់ខ្វះគេស្រឡាញ់អត់ខ្វះគេចូលចិត្តទេឃើញទេហើយបើសិនជានិយាយបាតដៃក្នុងដៃអានឹងកុំអ្នកលក់ដូរក៏អញ្ចឹងដែរប៉ាកែកុហកគេរស់ស៊ីអត់មានទេរបស់អន់សោះកុហកគេថាល្អដល់គេយកទៅប្រើបង្កើតអានឹងបាត់ផ្លូវខ្លួនឯងដែរណាដូចពេទហួរនេះពេទថ្មិញបានគេចូលចិត្តទៅធ្វើព្រោះគាត់ពេទកំឡោះហើយទៅធ្វើសើកំមុំកំមុំមានម៉ាយមួយមួយហើយបើចំណាស់យាយនេះពេទហួរធ្វើថ្មិញលេងកើតហើយព្រោះគាត់ពិចារបើតាមពិតទៅអាត្មាស្ដាប់លោកគ្រូពេទផល្លាគាត់សរសើរពីគុណសម្បត្តិកូនចៅគាត់ពេទហួរនឹងល្អខ្លាំងហើយមានទាំងទ្រឹស្ដីមានទាំងវោហារស័ព្ទ
បែបស្ដាប់អាត្មាច្រើនយ៉ាងកាត់តាមអាត្មាខ្លះខ្លះអញ្ចឹងណាណាព្រោះសំខាន់ណាញាតិញោមរោស៊ីមិននិយាយថាម៉េចទេពាក្យសម្ដីនឹងនិយាយពិតហើយប្រសពទៀតអាត្មាមិនអួតទេបានបើអារឿងតាក់ទាញប្រជាពលរដ្ឋឬក៏រោគស៊ីអីហ្នឹងសម្ដីនិយាយមិនអោយចាញ់គេទេនៅលោកនិយាយផ្សេងសឹកទៅវិញនិយាយផ្សឹងនៅលោកនិយាយអារបៀបគេហៅថាមេតាហ៊ានដល់សឹកទៅវិញជំរាបសួរអ៊ំអ៊ំអញ្ជើញមករោអីអូផ្អែមកលួយហ្នឹងអាហ្នឹងគេហៅតាក់ទាញហើយបើឯងសឹកទៅវិញនិយាយអ៊ំមកម៉ៅមានការស្អីរោស្អីអាណាគេមកទិញស្អីស៊ីគេរត់ចែកជើងគ្នាអញ្ចឹងនៅលោកយើងប្រើអារបៀបសំលេងមេតាហ៊ានសឹកទៅវិញអារបៀបសំលេងកូនតាហ៊ានត្រូវពីឆ្នោតក៏ភ្លើងយើងចេះបត់បែនអញ្ចឹងមនុស្សណាយើងដឹងកលៈទេសៈអាពេលណាផ្អែមពេលណាមិនផ្អែមមែនអាត្មាមិនចេះផ្អែមទេផ្អែមមកលួយអស់ត្រឹមអាត្មាហ្នឹងចង់អាលួយវិលក៏បានប៉ុន្តែយើងមិនបាច់ផ្អែមយើងនិយាយអីឲ្យវាច្បាស់ឲ្យវាចំអញ្ចឹងទៅហើយមនុស្សយើងហ្នឹងប្រកែសម្ដីនិយាយតាក់ទាញឲ្យចេះញញឹមរស់រាយទៀតលក់ស្អីក៏ដាច់ប្រកបការងារអីក៏ជោគជ័យដែរហើយបើថាមុខដូចគេចង់បាញ់ឲ្យមិនបាច់ទៅរស់ស៊ីទេសងំនៅផ្ទះទៅនុំមកកច្រែងបោះគេគេទិញអស់បោះឯងអស់ទៅពីទេសោះប្រហែលស៊ីខ្លួនឯងគេហៅទៅទិញអញឃើញមុខអ្នកលក់ឆ្អែតហ្មងអញហ្នឹងវាអញ្ចឹងឃើញមុខយាយព្រំនេះឆ្អែតបាយហ្មងអាត្មាបាច់ឆានព្រោះគាត់មុខអាក្រក់ពេកហ្នឹងអញ្ចឹងណាញាតិញោមហ្នឹងអញ្ចឹងបានពាក្យមួយគេនិយាយថាមនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃធ្នូកុំសង្ឃឹមសេរីសួស្តីអញ្ចឹងអ្នករស់ស៊ីអាត្មាមិនមែនអ្នករស់ស៊ីប៉ុន្តែដូចដឹងអ្នករស់ស៊ីដើម្បីរកស៊ីចំណេញរកស៊ីលក់ដាច់មានអតិថិជនច្រើនចំណុចទី1សម្ដីរស់រាយផ្អែមល្ហែមទោះបីជាយើងកាយក៏ដោយតែពេលយើងជួញដូរគឺយើងត្រូវប្រើពាក្យផ្អែមព្រោះអ្នកលក់អ្នកទិញឥឡូវក៏ចូលចិត្តផ្អែមដៃកូនកូនបោកម៉ែអោបានក៏ដោយសារផ្អែមហ្នឹងដែរលួងឯលេចលួងឯកើតមើលម៉ែដីហ្នឹងឲ្យអាណាខ្លះឲ្យខ្ទេចឥឡូវហើយបើសំដីដោយអាត្មាមើលម៉ែដីឲ្យអាណាខ្លះដេកចាំទៅគ្មានបានទេអញ្ចឹងមែននេះនិយាយប៉ិយាយនឹងថាលោកខ្សាប់ដាក់អញស្អីជេរបែអញហ្នឹងយល់អញឲ្យអញរស់ម្ដងជុំឯងឲ្យឯងឃើញទេអាហ្នឹងអញ្ចឹងណាអញ្ចឹងត្រូវទោះបីជាយើងកាចក៏ដោយជាមួយប្តីជាមួយកូនចៅជាមួយអ្នកណាអ្នកណីតែដល់ទៅពេលរោគស៊ីគឺអាកាចហ្នឹងទុកម្ដុំត្រូវយកអាស្លូតអាទន់ភ្លន់អាផ្អែមល្ហែមមកដាក់មុខវិញហើយញញឹមញញឹមញាញ់ហ្នឹងអាគេមិនមកទិញក៏ញឹមដែរប៉ុន្តែអាខ្លះញឹមញឹមជ្រុលដាក់គោក៏ញឹមដែរមើលមុខយាយនេះតែ5ដងទៀតបែបមរុះទេអាត្មាថាមិនចង់មើលដែរណាប៉ុន្តែមិនចង់មើលដែរណាអាត្មាមិនចង់មើលទេមើលណាប៉ុន្តែដូចបើចេះងាកទៅប៉ារហូតតិចគូប្រៃឯងទៅហ៎អូយាយគាត់មានគូហើយតានៅរស់ទេអី
ណែមកតិតាវៃឯងងាប់ទៅតាឲ្យទៅមួយរួចទេសុកចិត្តងាប់នោះនិយាយលេងណែណែអញ្ចឹងញញឹមនឹងសំខាន់ណាប៉ុន្តែជួបមនុស្សស្ដីរកគេញញឹមគេមកទិញស្អីញញឹមក៏មករបៀបលឺថាអើយមនុស្សមិនញញឹមលក់ដូរមិនដាច់ទេឬលោកចន្ទាថាអញ្ចឹងចេញពីផ្ទះទៅដើរញញឹមមហូតអាហ្នឹងគេហៅស្គួតវិញណាយោដែលប្រាប់យករបត់ហ្នឹងកុំចេះតែញញឹមអាម៉ាអីមិនងាយញញឹមទេមិនងាយទេមើលណែរៀងស្អាតបាទអាម៉ាញញឹមដាក់តាមមុខដូចយាយនេះអីមិនសូវញញឹមទេអាម៉ាបាទញញឹមអាញញឹមរៀងក្បៀតតែចេះហ្នឹងមិនសូវញញឹមច្រើនទេព្រោះកុំឲ្យគាត់បានចិត្តពេកបើតែយ៉ាងណាញញឹមនេះគឺជាមន្តស្នេហ៍មួយដែរញោមតាក់ទាញខាងរស់ស៊ីហើយបើស្រីស្រីវិញប្រកែញញឹមអូមិនខ្វះទេអ្នកស្រឡាញ់តាមស្រួលប្តីមួយផ្លេត4នោះហើយបើប្រុសប្រុសវិញតាញឹមច្រើនគេថាមិនគ្រប់ទឹកមួមពិបាកទៀតញោមគេថាឯងមិនសូវមិនសូវប៉ុន្តែឥឡូវចូលមកដល់រឿងរ៉ាវយើងវិញសច្ចៈហ្នឹងគឺពោលពាក្យពិតពាក្យត្រង់សច្ចៈមនុស្សយើងខ្វះសច្ចៈខ្វះពាក្យពិតគេថាមនុស្សអត់ខ្លឹមណាគេថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លំក្នុងអាស័យក្លំក្រៅក្លំមនុស្សសម្ដៅនៅត្រង់ពោលពិតអនុមោទនីណាញាតិញោមក្លំមនុស្សណាទៅចាំគឺពោលពិតនិយាយពិតអត់និយាយកុហកអាហ្នឹងក្លំមនុស្សចាំកន្លែងហ្នឹងមិនថាដល់មានលុយមានមាសមានឡានមនុស្សនឹងក្លំណាមែនទេជួនកាលអត់ក្លំវិញទេអ្នកមានខ្លះអត់មានក្លំទេញាតិញោមមិនដែលធ្វើបុណ្យមិនដែលឲ្យទានបានលុយផឹកស៊ីស្រីញីអេតងាប់ណែខ្វះស្អីណែងាប់ចោលលុយមកកណូងាប់ច្រើនណាស់អញ្ចឹងផ្ដាំដល់អ្នកមានទាំងឡាយបើដឹងថាជីវិតស្លាប់ទៅយកលុយទៅបានតែមានលុយប្រកេតលងចន្ទាចាយឲ្យហើយទៅប្រកេតលោកអីចាយឲ្យហើយទៅមណ្ឌលកំព្រាកកបាតក្រហមគន្ធបុផាអញ្ចឹងទៅឬក៏តាមភូមិស្រុកខេត្តក្រុងកន្លែងណាដែលខ្វះខាតដែលអត់ដែលគ្មានឧបត្ថម្ភមកហើយទៅពួកគ្មានណាងាប់ទៅយកលុយទៅបានទេអារឿងទ្រព្យសម្បត្តិលុយកាក់ណាក៏ចឹងដែរការងារមួយថ្ងៃមួយថ្ងៃប្រឹងដើម្បីលុយនិយាយមួយម៉ាត់ឲ្យខ្លីលោកទេសនាតាមភូមិតាមខេត្តរាល់ថ្ងៃបើប្រកេនស្លឹកឈើក៏លោកមិនទៅទេដែរបើគាត់លោកមិនចេះប្រកបឥឡូវសាក់លោកខ្លះសាក់និយាយអាត្មាមិនចង់បានទេមានលោកខ្លះគេនិយាយអញ្ចឹងអាត្មាមិនចង់បានទេតែតំណប់ជើងអាត្មាមិនពាក់ផងឥឡូវសាក់ទៅឲ្យអីឲ្យឲ្យស្លឹកតបែកលោក20មើលលើកក្រោយបុំដល់វត្តមិនដល់វត្តជេរម៉ែឯងខ្សឹបខ្សឹបទៀតឥឡូវអាត្មាស្អប់អាចង់បានដូចគ្នាឲ្យកុហកគេស្អប់ហ្មងមែនតែចង់បានបើចង់បានអូធ្វើឯងគ្រាន់បើស្អីនិយាយមកអាត្មាលះមកលះខ្មោចមានលោកខ្លាំងអាត្មាມັນកានលុយមួយរៀលប៉ុន្តែក្នុងកង់បាត់មួយរៀលម្បានឆែកមើលរហូតតាមទូរស័ព្ទដៃធ្វើដូចគេមិនដឹងរឿងស្អប់អាមនុស្សយ៉ាងមែនអាមិនចង់និយាយទេមែនណាអាត្មាអត់បើថាយោប្រាប់តែយោយ៉ាងមកមិនយោប្រាប់តែមិនយោអញ្ចឹងមកទៅស្អីគេហើយខ្លះគេថាលោកចន្ទថាហ្នឹង
ទេសនាអីមិនចេះសង្រួមទេមើលលោកគេដតីសង្រួមអាត្មាថានឹងអាចសង្រួមកុកសង្រួមកុកទេអាហ្នឹងកុំអារបៀបនេះស្អីសំដែងឲ្យគេឃើញហ្មងទៅអាត្មាអញ្ចឹងនិយាយទេសនាកន្លែងណាធ្វើមុខធ្វើមុខធ្វើមាត់ធ្វើមាត់អ្នកណាទៅសម្បាច់ចូលមើលអ្នកណាទៅសម្បាច់មុនអាណាងវឲ្យមុនហើយបើទៅសម្បាច់មើលអាណាអូក្បាលមកឲ្យមើលខ្លួនឯងមុខក្រាស់ចូលមកមើលក្នុងភេកឡុងចន្ទថាណាឡុងចន្ទថាមិនដែលទៅមើលរបស់អ្នកឯងប៉ុន្តែអ្នកឯងមុខក្រាស់មកមើលរបស់ឡុងចន្ទថាហូតអាម៉េចកុំមកដេញហ្នឹងវាចឹងដែរហ្នឹងហើយមែនថាឥឡូវចូលមកមើលអាត្មាអាត្មាមែនវល់ណាខ្លួនឯងមុខក្រាស់ណាគេឡាយមិនតាន់ចូលមើលគេភ្លុចអីតាំងនិយាយដើមលោកនេះទេចេះចេះអត់សង្រួមទៅរកអាសង្រួមទៅស្អប់តាចឹងចឹងអីហ្នឹងដាក់ឲ្យជ្រះក្អែលចំណាំមើលលោកក៏ដោយប្រសក់ក៏ដោយឲ្យនិយាយចេញមកអើយខ្ញុំមិនចង់បានទេបើលោកវិញអាត្មាមិនចង់បានអីទេញោមអើយអាហ្នឹងសេះសង្រួមកុកហើយញាតិញោមដែលស្ដាប់រឿងកុកបោកប្រាស់ទេកុកអានេះរឿងសង្រួមកុកដាក់ឲ្យច្បាស់ឲ្យជ្រះក្អែលបន្តិចនិយាយរឿងអ្នកមិនចង់បានហ្នឹងកុកកាលពីមុនវាខ្លាំងត្រីបើថាប្រហែសចាក់ពប់ចឹកពប់បានស៊ីចឹកពប់បានស៊ីដល់អាសាមួយត្រីវាដឹងល្បិចលេងហេនទៅក្បែរកុកកុកចាក់ចាប់ត្រីលេងបានអាហ្នឹងក្នុងស្រីហេតោប្រទេសបាននិយាយដល់ដល់ពេលចាប់ត្រីលេងបានចុះត្រីដឹងល្បិចវាលេងមកក្បែរសត្វកុកគេប្រើល្បិចគេធ្វើគេកាន់សិលនេះកុកកាន់សិលញោមគេធ្វើគេកាន់សិលគេកាន់សិល5ដល់ដល់គេកាន់សិលអញ្ចឹងទៅពួកត្រីវាលេងឲ្យចឹកវាលេងមកក្បែរដល់ទៅគេកាន់សិលគេចុះមកស្រះទឹកនឹងអញ្ចឹងទៅតពាំងទឹកនឹងអញ្ចឹងទៅត្រីហែលមកក្បែរគេអត់ចឹកទេណាអើលើក្រោយត្រីហែលមកក្បែរទៀតគេអត់ចឹកទេដល់ហើយត្រីគេចរចាគេឆ្ងល់កាលពីមុនឲ្យតែក្បែរមិនបានទេចឹកពាប់យោស៊ីមកដល់ដល់ពេលហើយត្រីគេស៊ូលបងកុកលបងកុកអែលោលេខមេនលេងចាក់ត្រីហើយបានកុកគេថាខ្ញុំឥឡូវកាន់សាឡើយលេងស៊ីហើយត្រីរស់ខ្ញុំស៊ីតែត្រីងាប់ទេអាហ្នឹងកុកបោកប្រាស់ណាឃើញហ៎អាហ្នឹងដោយអាអ្នកខ្លះនិយាយថាខ្ញុំចង់បានទេខ្ញុំចង់បានទេខ្ញុំប៉ុន្តែទៅវត្តវិញលួចទាំងស្រាក់លោកមកផ្ទះចង់បានទេខ្ញុំអាហ្នឹងអញ្ចឹងដល់តែពេលហើយអីហើយគេថាគេកាន់សិលត្រីលឺតកុកកាន់សិលត្រីអណានិយាយកាត់កាត់ទៅញោមរឿងហ្នឹងដល់តែពេលហើយបានប្រមាណថ្ងៃក្រោយកុកហ្នឹងគេចាក់មโนគុំវត្តគេថានិយាយរឿងទឹកហ្នឹងខ្ញុំហើទៅឆ្ងាយនោះខ្ញុំឃើញតលេមួយអូយទឹកល្អមុំណាស់ហើយធំល្វឹងល្វើយហើយត្រជាក់ហើយទឹកច្រើនតពាំងនេះមិនយូរទេបន្តិចរីងឯងហើយដល់រីងអញ្ចឹងទៅមិនដឹងអាម៉េចទេបងត្រីឯងអីហ្នឹងមិនដឹងអាម៉េចអាម៉ាទេដល់ទៅពេលត្រីទាំងឡាយគេឮថាមានតលេមានទឹកធំល្អល្វឹងល្វើយត្រជាក់អីអញ្ចឹងត្រីហ្នឹងគេកឆល់គេកឆល់ថា
ហើយបើអញ្ចឹងមែនលបងកុកឯងជូនជួយជូនខ្ញុំទៅទៅលេងតលេនឹងម្ដងព្រោះតលេវាធំព្រោះនេះដឹងរីងមិនបាច់មានស្អីមិនបាច់មានអ្នកដួសក៏រីងនេះព្រោះតែវាក្តៅទៅវាហួតទឹករីងអស់ហើយតពាំងនឹងដល់អញ្ចឹងទៅគេថាលបងកុកឯងជូនខ្ញុំទៅបានកុកគេថាខ្ញុំវាចង់ជូនដែរហ្នឹងប៉ុន្តែខ្ញុំកាន់សិលខ្ញុំមិនដែលស៊ីត្រីរស់ទេស៊ីត្រីងាប់ឥឡូវខ្ញុំខ្សោយកម្លាំងហើយដល់ត្រីហ្នឹងចេះតែដុកទៀតដល់លបងកុកអើយជូនយកបន់ទៅដល់ប្រខំខ្លាំងពេកខ្ញុំថាមិនចង់ដែរកុកគេថាណាខ្ញុំមិនចង់ដែរប៉ុន្តែដល់ប្រខំពេកឥឡូវចេះជូនយកតែបន់ទៅចោគេថាហើយកុកវាមានជើងខ្ចាប់ឯណាជាប់ញោមហើយវាពំនឹងចពុះត្រីណាចង់លេងតលេធំហ្នឹងគេប៉មចពុះវ៉ាប់ហើទៅមានដល់តលេអាណាដល់ទួលមួយចុះប៉ុកចាក់ស៊ីឆ្អែតដល់ស៊ីឆ្អែតនិយាយពីអាត្រីដែលមិនទាន់បានទៅហើយលបងកុកយូរម៉ែលបងកុកគេចាំដោយអាឡានយើងយោមនុស្សតាមភូមិទៅពេញហ្នឹងហ្នឹងហើយអាត្រីគេទៅហើយគេទៅហើយអាត្រីដែលមិនទាន់បានទៅហើយលបងកុកនឹងយូរម៉ែលបងកុកនឹងទៅដល់ទួលនឹងចាក់ស៊ីហើយហើមកដល់តពាំងវិញនិយាយពីអាត្រីដែលមិនទាន់ទៅគេក៏ឆ្លទៅដើមគ្នាដូចទៅដើមឡើងឡានក្រុងអញ្ចឹងណាញោមអើហើយគេធ្វើរៀងងល់គេធ្វើគេអស់កម្លាំងគាត់ណាអាកុកបោកប្រាស់នឹងបោកអក្រក់អ៊ុំម៉ែហ្នឹងញោមមនុស្សខ្លះនឹងលើសកុកទៀតមានធម្មតាទេដល់អញ្ចឹងទៅអាត្រីដែលមិនទាន់បានទៅនឹងគេអង្ខូនទៀតហ៎អើជូនខ្ញុំទៅផងអានោះពំពប់ទៀតទៅហើទៀតទៅដល់ទួលហ្នឹងចុះស៊ីទៀតទៅញាតញោមហើយក្នុងសាច់រឿងហ្នឹងគ្រាន់តែឆ្អឹងត្រីដែលកុកហ្នឹងស៊ីគោភ្នូកញោមក្នុងស្រីហេតោប្រទេសណាញោមបច្ចៈថាគ្រាន់តែស៊ីត្រីមកតាពាំងហ្នឹងអស់លីងហ្មងអត់មានសល់ទេពួកវាស៊ីម្ដង2ម្ដង3ម្ដង2ម្ដង3ទៅឯណាដូចអង្គយើងអញ្ចឹងយើងកាន់ហើយអីហើយយើងមិនដាក់ពីងខាប់មែនទេញោមហើយចុះដាំមួយថ្ងៃ3កំប៉ុងមួយថ្ងៃ3កំប៉ុងទៅឯណាមិនអស់ទៀតអង្គហ្នឹងហើយត្រីទៅឯណាមួយស្រះហ្នឹងក៏ដោយពីរស្រះក៏ដោយមួយថ្ងៃតែ2 3 2 3 2 3 2 3ទៅឯណា2ឆ្នាំមិនមាត់អាលីងមានអីញោមម៉ាយត្រីម៉ាសម៉ាតាពាំងហ្នឹងគឺថាកុកហ្នឹងបោកប្រាស់ស៊ីអស់អាលីងដល់តែពេលអស់ត្រីដល់វេនក្តាមម្ដងពោះត្រីអស់ហើយក្តាមវាគិតត្រីគេទៅលេងតលេអស់ហើយត្រីដល់វេនឯងនេះមិនដឹងអីទេគេទៅអស់ហើយទៅគេដែរអើយឯងយោវាអស់ហើយដល់ឡាពេលហើយក្តាមគេចរចាដែរហើយបើត្រីគេទៅលេងអស់ហើយខ្ញុំគិតថាសុំទៅលេងដែរហើយព្រោះបើនៅនេះវារីងទឹកដល់ងាប់ហើយឥឡូវត្រីគេតលេងដល់តលេធំអស់ហើយឥឡូវសុំហើយសុំឲ្យលបងកុកនឹងជួយជូនខ្ញុំតលេអង្គេហើយដល់ហើយក្តាមគេថាយើណាដល់កុកគេមើលលិចមើលកើតចឹងទៅបើដូចមិនទុកចិត្តដែរប៉ុន្តែអើវាអស់ហើយពាកសម្ាញ់គេថាដាច់បារះហើយណាញោមដូចអ្នកវៃបាល់តដាច់បារះគប់ដល់ឲ្យចូលហើយដាច់បារះបើខ្លះគប់ធ្លាក់មេរបូលហ៎ចេញក្រៅលីងក៏មានអានឹងឲ្យដឹងថាអាសង្រួមកុកមានលោខ្លះណាអញ្ចឹងសង្រួមអញ្ចឹងមុខញាតញោមគេធ្វើគេត្រឹមត្រូវអត់មានមើលទេកំមុំ
ហើយបើគេមើលគេបាំងផ្លិតហើយគេមើលតាមជើងផ្លិតគេមើលគេមើលធម្មតាផ្លិតវាមានឆ្អឹងវាគេមើលតាមជើងនេះអាត្មាអត់ទៅថាមើលមើលអញ្ចឹងហ្មងបើតាអក្រក់ប្រាប់តាអក្រក់អញ្ចឹងហ្មងដូចយាយនេះអក្រក់ប្រាប់តាអក្រក់អញ្ចឹងហ្មងម៉ាមិនទៅស្អីណាទៅសង្រួមល្អតមុខគេទេអាសង្រួមនោះបោកអ៊ុំម៉ែតែបើនិយាយពីលោកវិញអសង្រួមលុយមិនក្រោមពី $500,000ទេក្នុងធនាគារអានឹងសង្រួមអូសង្រួមស្អាតតែសង្រួមកុកនឹងខ្លាំងហ្មងចង់និយាយអាត្មាតើនិយាយទៅវាចេះតែទ្រាំបានដាក់ឲ្យជ្រះក្អែលអញ្ចឹងកុំឲ្យញាតញោមខ្លះហ្នឹងឲ្យដឹងតាមពុទ្ធអាត្មាអត់ចេះសង្រួមអីគេទេប៉ុន្តែមិនដើបោកអាណាបានមួយរៀលនិយាយអញ្ចឹងហ្មងបើអាត្មាមានកំណត់បោកប្រាស់វិញមិនខ្វះទេអ្នកក្រៅប្រទេសត្អូនលេខត្អូនកើតខុសស្នាបោកលេខកើតមួយខែ 3-4,000 អាត្មាមិនទៅវាទៅមិនរួចអ្នកកំណត់បោកគេទៅមិនរួចមិនចេះបោកគេទេតែបើគេឲ្យច្រើនយកបើឲ្យតិចអត់យកប៉ុណ្្នឹងហ្នឹងមើលពួកវាតិចពេកយកទៅអីបើច្រើនយកហ្នឹងអ្នកក្រៅប្រទេសអាត្មាមិនចេះអារបៀប business អីគេញ៉ៃញ៉ៃអត់ចូលចិត្តចូលចិត្តតែនិយាយអីដែលត្រង់ត្រង់អញ្ចឹងឃើញទេអាហ្នឹងឲ្យដឹងឲ្យសង្រួមកុកដល់តែពេលត្រីទៅអស់ហើយលេងហើយដល់វេនក្តាមអើបើក្តាមទៅខ្ញុំក៏នាំទៅលេងដែរទៅនាំទៅលេងដែរទៅគេហៅពំគេហៅចាក់អូប៉ុន្តែក្តាមទៅអត់ទេត្រីគេអត់មានតាគៀបទេខ្ញុំមានកាគៀបសុំគៀបកកលបងកុកឯងក៏ទៅត្រីទក់ត្រីដែងត្រីចង្វាលេងត្រីលឹកអស័យអីហ្នឹងចង្វាលឹកអស័យអីហ្នឹងវាអត់មានតាគៀបណាអញ្ចឹងត្រូវការកុកនឹងជូនទៅពំចពុះមានឯណាញោមម៉ាយស្រាប់ដល់វេនក្តាមគេហួរពំអញ្ចឹងដែរបើក្តាមគេថាអត់ទេត្រីវាអត់មានជើងមានដៃអត់មានតាគៀបទេខ្ញុំមានតាគៀបសុំគៀបកកលបងកុកឯងទៅចុះមានឯណាក្តាមឯនោះដាក់តាគៀបធំវ៉ាប់មួយកកកុកនឹងគេហើទៅគេហើអង្គលើអង្គលើអង្គលើទៅដល់ទៅដល់ក្តាមគេក្លែងមើលក្រោមចំពួរភ្នូកស្អីឆ្អឹងត្រីបានក្តាមគាត់ទៅចំអបិនេះនាំត្រីមកតាពាំងមកនេះមែនទៅលេងតលេណាអានេះមកលេងតលេគោកមកស៊ីនេះទាំងអងញាតញោមឯងមកស៊ីនេះទាំងអងដល់អញ្ចឹងក្តាមគេគិតទៅអត់កើតទេអបិនេះមិនស្រួលទេគាត់ណកុកធម្មតាតែគិតតែគេចុះគេរៀងអោនក្បាលប្រងចុះក្តាមនោះលេងតាគៀបគៀបកយ៉ាងខ្លាំងតិចអានោះស្រែកលែកលែកបណ្ដោយហាក់ធ្វើមិនអញ្ចឹងធ្វើមិនអញ្ចឹងបងក្តាមហេអាយចូលលបងកុកឯងថាជូនខ្ញុំទៅតលេធំតលេទឹកឯងឥឡូវមិនក៏ប្រងមកចុះទៅហ្នឹងអត់ស្រួលទេដំណើរមិនស្រួលអញ្ចឹងបានន័យថាពីមុនមកត្រីមកហ្នឹងគឺងាប់ទាំងអស់លបងកុកឯងបោកប្រាស់ស៊ីទាំងអស់ឥឡូវខ្ញុំមិនបានទេបើមិនជូនដល់តលេទេគឺខ្ញុំគៀបតងាប់ព្រោះក៏គៀបពីពីអាធំមួយអាតូចមួយគៀបអានោះអាចទៅថាអើបធូរបន្តិចបធូរបន្តិចចាំខ្ញុំជូនទៅញាតញោមម៉ៃត្រីមកតាពាំងគ្មានត្រីណាទៅដល់តលេធំមានតែក្តាមមួយគត់ទៅដល់តលេធំព្រោះក្តាមគៀបគម្រាមគៀបឯងចិត្តដាច់ខ្យល់ដល់អញ្ចឹងទៅបធូរបន្តិចចាំខ្ញុំជូនទៅមានអីក្តាមទៅដល់តលេមែនញោមប៉ុន្តែក្តាមគិតថាបើទុកឲ្យអាកុកនេះនៅងាប់គេងាប់ឯងចង្រៃគេចង្រៃឯងហ្នឹងមកឥឡូវដើម្បីកុំឲ្យវាដើរបោកប្រាស់គេទៀតមានឯណាញោមម៉ៃក៏គៀបទាំងពីរគៀបកកកុកនឹងងាប់តោះថ្ងៃហ្នឹងអត់តាន់រស់ហងកុកនឹង
ងាប់បាត់បើមិនជឿសួរយាយនេះងាប់បាត់ទៅហើយណានេះអញ្ចឹងចង់បានន័យមកវិញបានន័យថាអាសង្រួមកុកហ្នឹងអត់ស្រួលប្រមាណទេណានេះសង្រួមកុកប្រយ័ត្នឲ្យមែនទែនណាគ្រោះថ្នាក់ជាងគេគឺសង្រួមកុកហ្នឹងមកឥឡូវនេះមិនមែនអរិយបុគ្គលទេណាល្មមល្មមធ្វើឯងចេះធ្វើឯងខ្លាំងអើកន្លែងខ្លះគេនិយាយដល់ចេះពេកចេះជ្រុលអាត្មាមិនមែនអ្នកចេះទេប៉ុន្តែអ្នកយល់បើអ្នកចេះមិនចេះទេដោយរឿងវត្តអារាមពុទ្ធសាសនាខ្មែរយើងសំបីតារាជរដ្ឋាភិបាលក្តីថ្នាក់ដឹកនាំកពូលក្តីក៏មានការចូលរួមចំណែកក្នុងការកសាងវត្តអារាមដូចជាព្រះវិហារដូចជាកុដិដូចជាសាលារៀនដូចជាមន្ទីរពេទ្យអឺដូចជាវត្តអានេះយើងនិយាយរឿងវត្តវត្តនេះកន្លែងគោរពសក្ការៈបូជាតែមានវត្តហើយឲ្យមានលោកផងហើយគ្រឹះសំខាន់របស់វត្តគឺព្រះវិហារហ្នឹងហើយព្រះវិហារគឺជាគេតំណែលអឺគឺជាគេហៅថាតំណាងមួយតំណាងឲ្យឃើញថាឲ្យតែឃើញព្រះវិហារគឺគេសម្គាល់ថាវត្តគេសម្គាល់ទៅអូពុទ្ធសាសនាអូខេត្តនេះអូស្រុកនេះអូស្រុកនោះអូឃើញមានព្រះវិហារដែរមានវត្តមានអីគេដែរដល់ឃើញព្រះវិហាររៀងកបាក់កបែកអូយវត្តនេះដូចរៀងវេទនាបន្តិចព្រះវិហារផ្ទះធំជាងគេគឺព្រះវិហារហ្នឹងហើយតាំងពីអាត្មាកើតមកដឹងក្តីមកចំណាំមើលទៅកលេចទៅឃើញមុនគេគឺព្រះវិហារហ្នឹងព្រោះខ្ពស់ជាងគេសំខាន់ទៅល្មែនទេញាតិញោមនិយាយទៅវត្តណាដែលខ្វះខាតមិនទាន់មានគេខំប្រឹងប្រែងព្រោះព្រះវិហារហ្នឹងវាកន្លែងធ្វើកម្មសំខាន់របស់ភិក្ខុសង្ឃមានឧបសម្បទាកម្មឧបោសថកម្មកឋិនកម្មអីចឹងទៅគឺណាវាមានកន្លែងសំខាន់អញ្ចឹងវាមានលក្ខណៈសំខាន់អញ្ចឹងហើយដល់និយាយចេញមកដល់ចេះខ្លាំងពេកនិយាយចេញមកកសាងវិហារបានប្រយោជន៍អីបើកសាងវិហារអត់ប្រយោជន៍អាចឹងដើរវាយវិហារចោលអស់នោះទុកទៅស្អីខំកសាងវិហាររងាប់ស្អីចឹងបើកសាងព្រះវិហារអត់ប្រយោជន៍ពាក្យមួយម៉ាត់នេះអាត្មាអត់គ្រប់គ្រងទេណាអត់គ្រប់គ្រងទេបន្តថាអញ្ចឹងបានមកពីវត្តលោកអត់ពហិបានលោកនិយាយថាកសាងពហិបានប្រយោជន៍អីនោះមកពីវត្តលោកវាគ្មានពហិបានលោកនិយាយអញ្ចឹងនោះបើមានពហិដូចគេលោកបើនិយាយអញ្ចឹងអីមែនហ្នឹងហើយគេថាមិនស្រួលមែនធ្វើមកគេធ្វើកើបើធ្វើកើធ្វើទៅអូមិនចង់ឲ្យគេតាមយើងអញ្ចឹងវត្តណាមានពហិវាយចោលអស់ហើយអញ្ចឹងនិយាយចេញមកតំណើបតំណើបប្រផ្លាក់ប្រផ្លុងគ្មានដឹងស្អីអូតើឯងចេះស្អីនិយាយឲ្យវាច្បាស់លាស់ខ្មែរយើងសម្គាល់ជាងគេគឺព្រះវិហារហ្នឹងឯងដេញមកសាលាឆានកុតអីចឹងទៅមានតិចធ្វើតូចមានច្រើនធ្វើធំតាមលទ្ធភាពកុំមករបៀបនិយាយឲ្យគេអញ្ញែអញ្ញៃឲ្យគេចលាចលណាឲ្យវាសក្រិតនិយាយលើកទឹកចិត្តទៅណាបើវត្តណាកន្លែងណាភូមិណាខេត្តណាមានព្រះវិហារហើយក៏ចូលរួមត្រេកអរទៅព្រោះវាសំខាន់ដែរមិនសំខាន់ទេណា
រឿងរ៉ាវហ្នឹងមានច្រើនបើអាត្មាមិននិយាយទេនិយាយតែប៉ុណ្្នឹងជាមើលតើមានខាងណាលើកឡើងតវ៉ាជាមួយជាមើលអ្នកស្ដាប់ហ្នឹងសៀវីដេអូហ្នឹងមើលអាត្មាចាំមើលបន្តទៀតចាំតួតាមក្រោយទៀតឥឡូវគ្រាន់តែប្រហើបប៉ុណ្្នឹងសិនបាច់វេកញ៉ៃអស់ឬអស់គុលគ្រាន់តែប្រហើបប៉ុណ្្នឹងសិនក្រែងមានអ្នកដេញមានអ្នកដេញជើងអាហ្នឹងអញ្ចឹងឃើញទេវាមានយើងនិយាយលើកទឹកចិត្តទៅបើមានហើយក៏ថែតំឲ្យបានល្អអញ្ចឹងទៅណាពីព្រោះមិនងាយកសាងបានមិនងាយមានអ្នកមានសទ្ធាមិនងាយមានអ្នកដែលមានចិត្តបន់លះបង់ខ្ពស់អញ្ចឹងទៅយើងនិយាយលើកទឹកចិត្តហើយបើវត្តណាមិនតាន់មានទេប្រឹងប្រែងទៅបើមិនបានធំទេមកលមមអញ្ចឹងទៅឲ្យវាដឹងថាហ្នឹងពុទ្ធសាសនាមានហើយនៅប្រទេសនេះប្រទេសនោះខេត្តនេះខេត្តនោះហើយដល់យើងអត់មានពហិយសម្គាល់គេច្រឡំផ្ទះប្រសក់ដែរហ្នឹងណាបើអត់តែដាក់ផ្លាកពីមុខថាវត្តហ្នឹងងប់ផ្ទះសុទ្ធណាណាអេបបាក់ដែរដល់អញ្ចឹងណាអញ្ចឹងខំប្រឹងប្រែងបានប៉ុណ្្នឹងហើយយើងត្រូវថែរក្សាអញ្ចឹងទៅបើមិនមានទេយើងខំប្រឹងប្រែងសាមគ្គីគ្នាសស័កសស្រាំគ្នាអញ្ចឹងទៅនិយាយលើកទឹកចិត្តគ្នាទៅណាក៏មករបៀបទៅបន្ទុចបង្អាក់គ្នាអីហ្នឹងអាត្មាអត់ចូលចិត្តទេចេះអីមិនគ្រប់គ្រងទេអាត្មាមិនមែនអ្នកចេះទេតែអ្នកយល់និយាយមួយម៉ាត់ឲ្យបច្ចៈឲ្យបច្ចៈទៀតមិនមែនអ្នកចេះទេហើយក៏មិនមែនអ្នកប្រាជ្ញដែរអាត្មានេះមិនមែនអ្នកប្រាជ្ញទេអ្នកយល់ហើយអ្នកបកកាយនិយាយតែប៉ុណ្្នឹងទេឥឡូវចូលមកដល់រឿងរ៉ាវយើងបន្តទៀតទី2ខន្តីមានចិត្តអំណត់អត់ធ្មត់អត់ធន់រាល់ពាក្យសម្ដីអ្នកដតីនិយាយក្ដីគេថាក្តីអត់ធន់បានអត់ធន់ទៅបើអត់មិនបានចាំនិយាយដើមគេវិញអាហ្នឹងជារឿងធម្មតាទៅណ៎ណាអត់ធន់វាមានកម្រិតដូចលោកឥឡូវគេចំណាំនិយាយថឹងលោកឥឡូវដូចមិនចេះខន្តីវាមិនដាល់ចេះខន្តីអីមិនបើឯងលួចតណប់ជើងលោកវិញហ្នឹងឯងចេះខន្តីអីមិនទៅទេសនាមកកន្លែងនោះទេសបាន 60,000 ជាងហើយគេលួចតណប់ជើងអស់ប្រមាណ27ដុល្លារវាជិត 100,000 ហើយ 100,000 បាត់ហើយហើយខន្តីអីមិនឲ្យលោកនិយាយដើមទេចឹងតែតែនិយាយនឹងវាអញ្ចឹងហ្នឹងបិណ្ឌខន្តីមានកំណត់ដល់ទី3កតញ្ញូនេះចូលមកដល់រឿងយើងនឹងហើយកតញ្ញូនឹងការដឹងគុណដឹងគុណហើយធ្វើតបត្រឡប់ទៅវិញដោយថ្ងៃនេះក្រុមគ្រូសាបងប្អូនពេទ្យហួរអញ្ចឹងគាត់ដឹងគុណឪពុកដឹងគុណម្ដាយលោកឪពុកគាត់បានបាត់បង់ជីវិតទៅហើយក៏ពិតមែនតែយើងនៅតែធ្វើតក្កណានុប្បទានឧទ្ទិសជូនចំពោះលោកឪពុកដែលស្លាប់ប៉ុន្តែអ្វីដែលសំខាន់អ្នកម្ដាយដែលគាត់នៅមានជីវិតរស់នៅនេះប៉ុន្តែអភ័ព្វបន្តិចត្រង់ថាអ្នកម្ដាយរបស់លោកគ្រូពេទ្យហួរហ្នឹងគាត់ងងឹតភ្នែកប៉ុន្តែបានកូនប្រុសមួយនេះសំណប់ចិត្តកូនស្រីគាត់ទៅវិញវល់រស់ស៊ីអញ្ចឹងកូនប្រុសនៅតែនេះធ្វើពេទ្យបដើមើលអីបដើប៉ុន្តែកុំភ្លេចណាអាត្មាគាត់នៅផ្ដាំថានៅឆ្ងាយយើងមិនសូវបានមើលម៉ែដិតដល់អីយ៉ាងណាប៉ុន្តែលុយកាក់ផ្ញើមកច្រើនបន្តិចអាហ្នឹងល្អมันបានមកក៏ហើយចេះឲ្យទៅលុយមកអាហ្នឹងអញ្ចឹងណាมันបានមកក៏ហើយចេះឲ្យទៅលុយមកមានម៉ែខ្លះក៏ថាបាច់មកលេងទេឲ្យតែឲ្យលុយមួយខែតែ500,000 400,000តែប៉ុណ្្នឹងបានហើយប៉ុន្តែម៉ែខ្លះទៀតឆោតចង់ឲ្យកូនមកលេងបើកូនទៅអាត្មាអីចេះឲ្យទៅទៅថ្ងៃមុនទៅលេងផ្ទះម៉ែអស់400ដុល្លារម្នាក់200អោ200ម៉ែ200អញ្ចឹង
អសុប3ឆ្នាំអញ្ចឹងទៅម៉ែ1ឆ្នាំអ៊ំ1ឆ្នាំបង1ឆ្នាំអញ្ចឹងទៅឃើញទេហើយកូនខ្លះទៀតចង់ឲ្យមកលេងស្អីមកដល់ជូនឯង 50,000 ផ្លែឈើ2គីឡូប្តីវាមួយកូនវា3ឲ្យពោវាចង់ងាប់គ្រាន់តែឲ្យអីហើយមន់ឯងវាស៊ីអស់4ហើយ 50,000 ហ្នឹងមកមន់1គីឡូប្រហែលមេកំមនំមេម៉ាយទៀតអស់មកកណូមានអស់តិចណាហើយយកទៅវិញអង្ករ2តោមានត្រីងៀត3គីឡូហើយជូនឯងតែ 50,000 សោះហើយផ្លែឈើជូនឯងហើយកូនវានៅហ្នឹងដេកស៊ីអស់អាលីងទៀតខំឲ្យមកទៅស្អីលើក្រោយសួរសិនកូននឹកម៉ែកូនម៉ែក៏នឹកកូនដែរខ្ញុំនឹកម៉ែចង់មកលេងហើយបើកូនមកលេងឲ្យលុយអញប៉ុន្មានហ្នឹងសួរអញ្ចឹងបដ ாய் ទៅបើថាឲ្យ400,000អើមកលេងមកកូនមកលេងមួយថ្ងៃមកបានទេទាំងខ្ញុំគ្មានទេម៉ែអើយប្រហែល50,000អើមិនបាច់មកទេកូនវេតាមទ្រូមនីអញ្ចឹងបដ ாய் ទៅបើចប់រឿងមកទៅអីឲ្យលុយបន្តិចបន្តួចឲ្យស៊ីលើសដើមមួយវិញមានអាខ្លះមកដល់ជូនម៉ែ100,000លេងអស់4កេះវិញនោះសងគេបានតែ2អាពីទៀតអត់តាន់សងគេដល់ជិះទៅដល់កណ្ដាលផ្លូវអឺម៉ែភ្លេចឈឹងមិញអស់4ពាក់គេ2ម៉ែជួយសងសិនទៅខែក្រោយចាំបើប្រាក់ខែឲ្យវិញវាក៏ហក់ឯងសោះហ្នឹងល្បិចអ៊ូម៉ែល្បិចងាប់អើយញោមឯងមិនដឹងរឿងកូនប្រើល្បិចសួរអាត្មានេះអាខ្លះហ្នឹងវាផឹកទឹកផឹកអីអស់ហើយដល់ពេលតបកកំប៉ុងវាមិនទុកឲ្យម៉ែវាដូរអត់ចាយទៀតវាជាន់កប៉ិតកប៉ិតដាក់ស្បោងយកទៅដូរនៅម្ពិញទៀតកុំចេះតែបើមិនជឿសួរយាយព្រំនេះមុខដូចប្រមាត់ប្រមងមុខអញ្ចឹងបានថាឥឡូវប៉ុណ្ណេះបែកញើសមកម៉ោង 9:10 ហើយឥឡូវមហូបឆ្អិនហើយមកនេះហើយនេះហូបឆ្អិនហើយមកនេះហើយទេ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 ឲ្យមហូបឆ្អិនណាព្រោះអាត្មាអត់ឆាន់ទេពេលព្រឹកចាំសរុបថ្ងៃត្រង់ឥឡូវគិតថាទេហើយចង់ទៅវត្តបន្តិចឥឡូវបែបមិនបានទៅទេព្រោះជាប់ឆាន់នៅនេះឆាន់ហើយហោះទៅម្ពិញបដ ாய் ទៅក៏ទៅជួបញាតញោមមកពីអូស្ត្រាលីផងហើយញាតញោមនៅម្ពិញហ្នឹងខ្លះហ្នឹងអត់ដែលឃើញមុខអាត្មាទេគ្រាន់តែឮថាអូឡុងចន្ទថាមានអាណាលោកប្រមូលគ្នាចង់100នាក់ឥឡូវចាំមើលមុខឯកឧត្តមឡុងចន្ទថាហ្នឹងឯកឧត្តមមានរះសាមញ្ញទេអូនបាច់ពេបមកទេយាយគេថាមនុស្សក៏មើលងាយឆ្កែណាកុំចេះហ៊ានឆ្កែខាំងប់ប្រយ័ត្នបាសកាយស្គួតអីដល់ខាំអីមូតចាក់ឆ្នាំដល់ងាប់មនុស្សក៏មើលងាយមនុស្សខ្លះគេថាអ្នកខ្លះរៀនបានទៀបគេដៀលអាល្ងងគេរៀនបានខ្ពស់គេដៀលអ្នកធ្វើខ្សែអាល្ងងហ្នឹងល្ងងធ្វើខ្សែបើតាមពិតក៏បានអាល្ងងធ្វើខ្សែឲ្យស៊ីហ្នឹងអាចេះហ្នឹងងាប់តាំងឆ្នាំទៅដៀលអញ្ចឹងវិញទៅអាត្មាតិចថាណាមកនិយាយដាក់លើអាត្មាមិនបានទេគេខ្លះគេថាបួសរៀនបួសទៅអីដូចគេនេះបួសរៀនបានចេះបួសរៀនចេះអាចេះខ្លាំងពេកអាចេះឥឡូវក្បាច់ចេះហើយអីហើយវត្តអារាមมันជួយស្រុកកំណើតมันជួយចេះខ្មោចលងឯងបានតែមេខ្នងបថោដាក់3បថោឲ្យងាប់ចេះចេះវិញមកអួតមួយអាត្មាអីខ្ពើមមែនចង់ឲ្យអាចកោដាល់មុខអីវិញនិយាយចេះចេះអីវិញជាអួតអីណាទៅឯងចេះតែឯងដឹងខ្មោចនិយាយចេញមកធ្វើឆ្លើយអីវិញអាត្មាមិនចូលចិត្តទេក៏មើងងាយគេមនុស្សអាត្មាមិនចេះមើងងើយមើងងាយអ្នកណាទេឯងរៀនបានខ្ពស់បានចេះបានដឹងអាខ្លះអង្កានៅលងងអូស្កល់គ្នាអ៊ំម៉ែដល់ពេលគេអួតទៅអូយអ្នកចេះអ្នកប្រាជ្ញដើរគ្មានមើអាណាបំមាច់ជើងផ្កាប់មុខទីងឯហ្នឹងបំមាត់ដៃចំកញ្ចឹងកផ្កាប់មុខទីងឯហ្នឹងដោយបាក់ថ្មីអស់ឯហ្នឹងស្អប់
ចេញមកឆ្លើយអង្គម៉ែគ្មានម៉ែឪបដៅអាកូនចឹងចឹងមែនទេអង្កាលនៅលហេមលហាមនៅអត់ឃ្លាននៅស្កលតិគុណតិគុណអាលោកគ្នាឯងក៏ចឹងនៅអាលោកម្ចាស់លោកម្ចាស់ដល់ពេលបានរឿងចេះដឹងតិចអូយម៉ែមករឹកគេម៉ែអា7កើតពីអាចសោះធ្វើឯងក្រាន់បើ7កើតពីអាចទៅញោមយើងស៊ីលេបទាំងក្របអាចមក7ហ៎អឺនិយាយតែមែនណាដាក់ដោយដល់ចឹងម្ដងដាក់ឲ្យជ្រះក្អែលម្ដងមើលអប់ណាអាត្មាចឹងចឹងអីអាត្មាមិនចេះរឹកទេប៉ិនកំរឹកដាក់អាត្មាណាអត់ចេះរឹកដាក់អ្នកណាទេតែកំរឹកដាក់អាត្មាតែរឹកដាក់អាត្មារឹកមកបេនមើលមិនធម្មតាទេរឹកនោះរឹកមហារឹកតែបើធ្វើស្រួលសាមញ្ញអស់ត្រឹមអាត្មាហើយបើធ្វើឲ្យអាត្មារឹករឹកឲ្យកំពូលមើលមិនណារឹកដូចអាត្មារៀនតាមក្រោយគេទេអត់ចេះអត់ចេះស្អប់ដែរណាប៉ិនបើអ្នកឯងឆ្លើយអត់និយាយរួបដោយអត់និយាយរួមមកជីវិតមកមិនលែងថេងទេចាំមកថានេះគ្រាន់តែផ្ដាំផ្ញើយើងត្រូវដឹងធាតុដើមយើងជាអ្វីផងមនុស្សយើងនឹងគេថាមនុស្សក៏មើងងាយមនុស្សអ្នកក្រុងក៏មិនត្រូវមើងងាយអ្នកស្រែអ្នកស្រែក៏មិនត្រូវមើងងាយអ្នកក្រុងអ្នកចេះក៏មិនត្រូវមើងងាយអ្នកល្ងង់អ្នកល្ងង់ក៏មិនត្រូវមើងងាយអ្នកចេះអ្នកចេះអង់គ្លេសក៏មិនត្រូវមើងងាយអ្នកមិនចេះអង់គ្លេសដែរអ្នកចេះអសរក៏មិនត្រូវមើងងាយអ្នកមិនចេះអសរនិយាយថាមនុស្សក៏មើងងាយមនុស្សនិយាយមួយម៉ាត់ឲ្យខ្លីប៉ុណ្ណឹងអ្នកឯងចេះការងារក្នុងអូហ្វីសប៉ុន្តែអ្នកឯងអត់ចេះភ្ជួរខ្សែទេណាអ្នកឯងចាញ់ខ្ញុំកន្លែងហ្នឹងឃើញទេអ្នកឯងចេះស្លមជូតែអ្នកឯងអត់ចេះស្លកកោទេណាអ្នកឯងចេះបកប្រែគេប៉ុន្តែអ្នកឯងអត់ចេះនិយាយដើមប្តីទេណាវាចាញ់មកយ៉ាងម្នាក់ហ្នឹងណាឃើញទេអ្នកឯងចេះចូលកាស៊ីណូប៉ុន្តែខ្ញុំមិនបាច់ចូលកាស៊ីណូនាំមកអស់លុយធំទេនៅតែផ្ទះក៏ចាក់កទុយលេខខុសដែរមែនវាមួយយ៉ាងម្នាក់អញ្ចឹងដែរក៏មើងងាយអាត្មាអត់ចេះមើងងាយទេឃើញគេល្ងង់អាណាត់ឃើញគេចេះមេត្រីអោហើយអត់ដែររឹកដាក់អ្នកណាទេអ្នកមួយចំនួនណាអត់ស្គាល់ឡុងចន្ទាច្បាស់ស្អប់អាត្មាណាដល់តែពេលតាមដានដឹងច្បាស់មែនទែនស្រឡាញ់អាត្មាដោយពេទ្យហួរអញ្ចឹងពេទ្យហួរនេះស្រឡាញ់អាត្មាមិនហឹងមកគាត់ស្រឡាញ់ពេញចិត្តឃើញទេហើយបើស្ដាប់ដបងដបងស្អប់អាត្មាពូសំដីវាអាក្រក់ប៉ុន្តែតាមដានយូរយូរទៅចំលោកនឹងសម្ដីអាក្រក់ប៉ុន្តែមនុស្សត្រង់និយាយល្អនិយាយចង់ឲ្យឯងល្អបាក់មកស្រឡាញ់អញ្ចឹងបើអាត្មាថាឥឡូវហ្នឹងគាត់ចូលឆ្នាំអីហ្នឹងដោយសារអាត្មាមិនទទួលពីឥឡូវទៅហ្នឹងរងថ្ងៃសម្រាកលេងកើតឥឡូវនេះឥឡូវមានតែក្នុងឡានហើយចង់សឹងឲ្យសឹងក្នុងឡានហើយឆ្ងល់សម្ដីអាក្រក់ហ្នឹងគេប្រឹងមកម៉េចហ៎តែទេមិនដឹងអាម៉េចមកពីគេចង់បានអញ្ចឹងមួយថ្ងៃនេះមានធម្មតាទេសួរកូនចៅអាត្មាដឹងហ៎មានមួយថ្ងៃខ្លះចង់20ប៉ុណ្ណឹងគាត់ទៅទេមកឡើងខ្ជិលងាកមិញមិនទាន់បើកភ្នែកស្រួលលោកម្ចាស់លោកម្ចាស់មិនទេអាត្មាដល់រវល់ហើយដល់មកខឹងពេករវល់ហើយអាមនុស្សពងដេកស្រួលហងរវល់មិនបាច់មុនគាត់ដឹងរវល់មកខែ2មានពេលឡាយឡោះរវល់ចឹងម្ដងខ្ជិលនិយាយច្រើនអាត្មាទៅមកមិនមែនអាឡូញោមមានការអីញោមអត់មាននិយាយចឹងទេអាឡូមានការស្អីកណាចង់មន់គុណហើយថ្ងៃណាថ្ងៃនេះថ្ងៃទីបនេះបនោះមិនដឹងអ្ហ្មីអាត្មាឆែកមើលសិនដល់បើអត់បានទេប៉ុណ្ណឹងគុណជួយសេរីថាបានបានហើយនៅនិយាយច្រើនស្អីណ៎មកនិយាយចឹងតិចយឺរមែនទេមកឥឡូវញោមនៅណានឹងណប់ចិត្តនៅខ្លាំងហានីបុគូម៉ែតើមួយយីអូន
ដាក់ជ្រះក្អែលចឹងថ្មនិយាយទៅចុះតេមកស្រួលតាមស្រួលផ្លាត់ព្រលឹងបើអត់ចូលចិត្តវិញនិយាយទៅនិយាយកុំឲ្យគាត់មុនណាបើគាត់នៅចរចាសុំចែកលេខវាអាត្មាថាអាណិតអាត្មាបើហើពាក្យប៉ុណ្ណេះអាត្មាថាបើចង់បានឲ្យអាត្មាដាក់ងាយឲ្យវិញចុះអានឹងបានហើយបើថាដាក់ងាយខ្លួនឯងមុនមិនងាយទេនេះនិយាយស្មោះត្រង់បងមិនងាយទេហ្នឹងហើយនេះផ្ដាំផ្ញើប៉ុណ្ណឹងថាមនុស្សក៏មើងងាយមនុស្សឃើញអ្នកក្រក៏កុំមើងងាយថាអ្នកណាក៏ដោយមិនបាច់មើងងាយទេជំនាញវាខុសគ្នាថាជំនាញខុសគ្នានិយាយមួយម៉ាត់ឲ្យខ្លីចេះហើយមិនបាច់ដៀលគេទេអ្នកមានក្តីអ្នកក្រក្តីបើយើងអ្នកកាន់ពុទ្ធសាសនាជឿបុណ្យបាបផងគេមានបានជាគេមានបុណ្យគេល្អរកស៊ីដូចឡើងដូចឡើងកម្មជាដើអាយើងក្របានជាវាក្រមកពីសំភាយបុណ្យយើងវាខ្វះគេមានបុណ្យគេល្អជួប្តីក៏ល្អជួប្រពន្ធក៏ល្អអាឯងក្រខ្វះបុណ្យបើបានប្តីផ្សិតតែអាប្តីអីមីនាងខាតលះអាប្រុសបាក់អន្សាមីខាតលះរួតាបាក់អន្សាហ្នឹងបើរួគ្នាហ្នឹងបើថាបានប្រពន្ធវិញនិយាយដើមប្តីមួយថ្ងៃ7ដងអាហ្នឹងនាងខាតលះរីឯប្រុសបាក់អន្សាមួយថ្ងៃច្រវឹង7ដងក៏មានដែរអានឹងអញ្ចឹងនិយាយឲ្យជ្រះក្អែលអញ្ចឹងបាច់ចាំនិយាយអីវិញឆ្ងាយទេប៉ណ្ណឹងបានហ្នឹងហូបឆ្អិនហ្នឹងហត់មកមកហេវមកលើប៉ុណ្ណេះចុះលើលោះខ្វះខាតតាណាក៏អធិស្ឋានថ្ងៃនេះទេសបានយូរជាងគេពេទហួយថ្ងៃនេះបានយូរជាងគេមិនធម្មតាទេព្រោះនឹកឃើញតែពេលព្រឹកទេសតែមួយអញ្ចឹងថ្ងៃនេះត្រូវទៅបាត់ដបងហើយញាតិញោមបាត់ដបងមេត្តាត្រៀមណែមត្រៀមអីទុកឲ្យផងបើតោនឹងត្រៀមណែមមើលមិញយមណាត្រូវការណែមបាត់ដបងហ្នឹងហើយតើចាំអាត្មាវសរេទិញ 30,000 ខ្មែរទុកឲ្យមិនកំណត់តែ2ថ្ងៃទេបើមិនបើ2ថ្ងៃហ្នឹងមិនឃើញបានន័យថាលោកឆានអស់ហើយឥឡូវប៉ណ្ណេះចុះហើយខ្ញុំបកណ្ណាអាត្មាភាពសុំខន្តីអភិទោសដល់សំណាក់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីទាំងអស់ឯកសម្បត្តិអាស្រ័យដល់ព្រះដេចគុណជាម្ចាស់ដែលមានឋានានុត្រឋានានុក្រមធំធំសម្បត្តិអាស្រ័យអភិទោសរលកំហុសខុសឆ្គងពាក្យសម្ដីកាយវិការកលែងណាមិនសមរម្យក៏សម្បត្តិអាស្រ័យគោលបំណងនិយាយទាំងបាល់ម៉ានចង់ឲ្យអ្នកស្ដាប់មនុស្សមួយចំនួននឹងចេះពិចារណាឡើងវិញហើយចេះសាមគ្គីចេះស្រឡាញ់គ្នាចេះគោរពគ្នាទៅវិញទៅមកកុំមើលងាយគ្នាពេកមនុស្សដូចតែគ្នាទេមិនឆ្កែទេហើយក៏សូមជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្រប់គ្នាហើយជូនបុណ្យដល់ញោមម្ចាស់បុណ្យសូមឲ្យញោមស្រីមានបុជនាយុវែងឡាយហើយជូនបុណ្យកុសលដល់កូនចៅប្រុសស្រីទាំងអស់គ្រប់គ្នាសូមឲ្យទទួលទានរកស៊ីមានបានតជាតជុំសុខដុមរមនាសូមឲ្យជួបប្រទេសពួរព្រះទាំងឡាយ4អាយុវណ្ណៈសុខៈពលៈប្រាថ្នាពួរណាក៏សូមសម្រេច